ឆ្លៀតផ្លែផ្កាចំបៃខ្មៅថារៀនលមមបានហើយតំណែងតួនាទីគេក៏អស់ហើយតែអ្នកផលិតរឿងខំពូរីតបវិញថាមានឱកាសរៀនបានខ្ពស់មិនបាច់ប្រាថ្នាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងការរៀនសូត្រអ្នកដឹងមិនដឹងអ្នកមិនដឹងនៅតែមិនដឹងគឺពីមុខល្អពីខាងក្រោយផ្សេងនៅក្នុងនោះផងដែរការផ្សព្វផ្សាយជារឿងផ្សឹងនិងការអនុវត្តជារឿងផ្សេងគឺតែងតែកើតមានឡើងជារឿយៗជាពិសេសអ្នកដែលធ្លាប់ប្រឡូកជាមួយនឹងការងារការរៀនសូត្រប្រឡូកជាមួយនឹងការងារចង់ធ្វើការងារទើបដឹងថាតើកន្លែងដែលខ្លួនចង់ធ្វើតើជាកន្លែងខ្លាញ់ឬក៏កន្លែងសាច់ដែលត្រូវបានគេខំនឹងត្របាក់យកបាត់អស់ប៉ុន្តែសម្រាប់កន្លែងមានតែឆ្អឹងគឺត្រូវបានទម្លាក់ឲ្យបានស៊ីខ្លះសម្រាប់អ្នកដែលចង់ទៅចូលរួមធ្វើប៉ុន្តែបាននិយាយអំពីផ្សព្វផ្សាយពីខាងក្រៅខុសពីការអនុវត្តពីខាងក្នុងដែលសកម្មភាពបែបនេះតែងតែកើតឡើងជារឿយៗយើងនិយាយឲ្យខ្លីថាល្អមើលតែមិនល្អស៊ីល្អមើលតែមិនល្អគុណហើយរឿងរ៉ាវទាំងអស់នេះតែងតែកើតមានឡើងជារឿយៗជាពិសេសទាំងនៅកន្លែងការងារនឹងក៏ដូចជាកន្លែងដាក់ពាក្យអ្នកដែលគ្មានខ្សែគ្មានខ្នងគ្មានហោពិបាកនៅក្នុងការចូលណាស់តែបើអ្នកមានខ្សែវិញគេនិយាយតែមួយម៉ាត់គេមិនចាំបាច់សំភារច្រើនឡើយទៅដល់គេចូលធ្វើការតែម្ដងចំណែកឯអ្នកដែលទៅដោយគ្មានខ្សែដាក់ CV ចូលទោះបីជាចំណេះដឹងរៀងខ្ពស់ប៉ុណ្ណាក៏ដោយសមត្ថភាពខ្លាំងប៉ុណ្ណាក៏ដោយក៏ជួបការលំបាកដែរប៉ុន្តែបើគេផ្សព្វផ្សាយពីខាងក្រៅវិញនិយាយពីថាតឹងតែងយកតែអ្នកមានសមត្ថភាពទេពកោសលតាមការពិតនៅពេលដែលយើងចូលប្រឡូកនៅក្នុងកន្លែងនោះទើបយើងដឹងច្បាស់ណាស់ហើយចុះយើងមិនចាំបាច់និយាយវែកញែកវែងឆ្ងាយពីព្រោះតាពលរដ្ឋភាគច្រើនគាត់បានដឹងច្បាស់ទៅហើយទូនៅការចាប់អារម្មណ៍ជាខ្លាំងអំពីសំណាក់អ្នកលេងបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលបានឃើញអ្នកផលិតរឿងលោកខំពូរីបានលោកមាត់លោកកចំពោះការលើកឡើងរបស់ចំបៃខ្មៅដែលនិយាយថាសញ្ញាបត្រអត់ន័យមានលុយមានគ្រប់យ៉ាងយ៉ាងណាគួរឲ្យដឹងផងដែរថាកាលពីពេលថ្មីថ្មីកន្លងទៅនេះចំបៃខ្មៅដែលត្រូវបានគេស្គាល់ថាតារា Facebook ឬអ្នកប្រើប្រាស់បណ្ដាញសង្គមល្បីម្នាក់គឺនៅពេលនោះបានបោះពាក្យសម្ដីទៅលើបណ្ដាញសង្គមថារៀនលមមលមមបានហើយតំណែងខ្លះតួនាទីខ្លះមានគេកក់ទុកអស់ហើយនឹងចង់ក្រោយក្រដោយពួកឯងឯងអញបានត្រឹមតែមើលគេទេស៊ីវិញហើយសញ្ញាបត្រខ្លះវាអត់ន័យទេជឿអញទៅមានលុយមានគ្រប់យ៉ាងពាក្យសម្ដីរបស់ចំបៃខ្មៅគេអង្កេតឃើញថាគឺមានការចែករំលែកប្រងព្រឹត្តនៅលើបណ្ដាញសង្គមទាំងការគាំទ្រទាំងការរីកគុណចំពោះទស្សនៈមួយនេះរបស់ចំបៃខ្មៅជាច្រើនដងនៅក្នុងពេលនោះគេអង្កេតឃើញលោកខំពូរីដែលផលិតករល្បីឈ្មោះនៅក្នុងស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍ហងមាសរូបលោកបានបញ្ចេញមតិថាមានឱកាសរៀនបានខ្ពស់គឺហើយចូលរៀនខ្ពស់មិនចាំបាច់ប្រាថ្នាបុណ្យស័ក្តិអីនោះទេតែវាបំណិនជីវិតដែលជួយឲ្យយើងនឹងមានការសម្រេចចិត្តនិងប្រកបដោយប្រសិទ្ធភាពព្រមទាំងចេះរស់នៅនិងគ្រប់គ្រងខ្លួនឯងដែលធ្វើឲ្យជីវិតល្អប្រសើរហើយអាចដើម្បីធានានៅជោគជ័យនៅក្នុងការដោះស្រាយបញ្ហាប្រចាំជីវិតមតិរបស់លោកខំពូរីទទួលបាននូវការគាំទ្រពេញចិត្តនិងក៏ដូចជាអំពីសំណាក់អ្នកលេងបណ្ដាញសង្គមជាច្រើនដោយម្នាក់ៗគឺបានចូលរួមបញ្ចេញមតិយោបល់រៀងខ្លួនដើម្បីរស់នៅឲ្យត្រឹមត្រូវនៅក្នុងឆាកជីវិតចំណេះដឹងគឺមិនមែនជាស្ពាននឹងសម្រាប់ឈពោះទៅរកបុណ្យស័ក្តិឡើយការដែលគិតនឹងក៏ដូចជាមិនឲ្យគេរៀនខ្ពស់គឺជាគំនិតគ្មានការអភិវឌ្ឍទេដែលយើងរៀនគឺមិនមែនដើម្បីតែធ្វើការនោះទេគឺរៀនដើម្បីចេះសួរថាអ្នករកស៊ីគាត់អត់ចេះមែនបើអត់ចេះចំណេះស្មានថារោគស៊ីមានឬក៏រៀនរហូតរៀនរោគស៊ីបងប្អូនប្រកាសជាបានជ្រាមបើយើងនិយាយអំពីការរៀនគឺជាការដំកានចំណេះរបស់ខ្លួនឯងសមត្ថភាពខ្លួនឯងបើយើងនិយាយអំពីការងារវិញវាគឺជារឿងមួយផ្សេងទាំងស្ថាប័នមួយចំនួនដែលយើងមិនចង់និយាយឲ្យចំឈ្មោះនោះទេតែងតែចូលតាមខ្សែតាមហជារឿយៗហើយបើអ្នកមានខ្សែគេចូលស្រួលនោះស្រួល
តែបើអ្នកអត់ខ្សែនៅអញ្ចេះអញ្ចោះរាប់ខែរាប់ឆ្នាំហើយនៅតែមិនអាចចូលបានទៀតវាមានច្រើនកលៈច្រើនតង់យ៉ាងណាមិញរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកដែលធ្លាប់ប្រឡូកទឹកដឹងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា